បាទគាត់ធ្វើការឡើងប្រប្រុកហ្មងគាត់ទៅស្រែអូគាត់ទៅអីគាត់ទៅបុចស្មៅមួយថ្ងៃមួយថ្ងៃវាស់ងាយអញ្ចឹងណា អូ ដល់តែគាត់រួចពីស្រែអញ្ចឹងទៅគាត់បោចហើយអូអញ្ចឹងទៅគាត់មកធ្វើការនៅផ្ទះឡើងប្រប្រុកវាស់ងាយបាទ ឥឡូវធ្វើការពេញហឹង ធ្វើការពេញទំហឹងហ្មងគាត់ថាមានកម្លាំងមានកំហែងអញ្ចឹងទៅនឹកឃ្លានបាយអីអញ្ចឹងទៅហើយកាពះគាត់ហ្នឹងហូបទៅក៏លែងហូបអីក៏បានដែរ អូបងបងរបស់បងហ្នឹងគឺមានជំងឺអីទេបង គាត់និយាយទៅគាត់រោគរឹសដូងផងគាត់កាពះពោះវៀន បាទហើយមានស្ថានភាពយ៉ាងម៉េចដែរគាត់ជំងឺគាត់ ស្ថានភាពហ្នឹងគាត់ទៅពេលនេះទៅគាត់និយាយថាគាត់ឈឺអញ្ចឹងទៅគាត់ក្តៅម្ដងម្ដងអញ្ចឹងទៅគាត់ចេះតែក្តៅ បាទបាទបាទ ក្តៅអញ្ចឹងទៅគាត់ទ្រាំអត់បានអញ្ចឹងទៅគាត់និយាយថាគាត់ប្រើឱសថបុរាណអីផងអញ្ចឹងថ្នាំពេទ្យផងអីអញ្ចឹង តាមមើលដូចកាពះរ៉ាំរ៉ៃណា បាទពះរ៉ាំរ៉ៃហើយរឹសដូងហ្នឹងបើតាមនិយាយទៅគេថានាងពូនអីណាអញ្ចឹងណាបាទ បាទបាទបាទ បាទគេថានាងពូនអីចឹងទៅក៏គាត់នឹងក៏ព្យាបាលច្រើនដែរហើយទៅមានប្រកាសមានអីផងទៅគ្រូផ្សេងផ្សេងចឹងដែរ អូបាទបាទ បាទប៉ុន្តែវាក្រោយវាអត់មានបានជាដាច់ទេវាគ្រាន់តែបានតែមករយៈមួយរយៈអញ្ចឹងណា គ្រាន់គ្រាន់ណាបាទ មកគ្រាន់អញ្ចឹងណា បាទបាទបងបាទបង គាត់ថាព្យាបាលហ្នឹងទៅគាត់ថាចាក់មជុល ជុលជាសាស បាទមជុលជាសាសហ្នឹងគាត់ថា បាទ ចាក់មជុលហ្នឹងទៅគាត់ថាចាក់បាច់ខ្ញាក់បាច់ខ្ញាក់ម្រាមដៃហ្នឹងគេកាន់ម្រាមដៃគ្រូហ្នឹងគេកាន់ដៃអញ្ចឹងទៅហ្នឹងតាមគាត់និយាយប្រាប់ខ្ញុំហ្នឹងណា បាទបាទ ដល់ព្យាបាលគាត់អញ្ចឹងទៅគាត់ថារួចអញ្ចឹងទៅបានគាត់ផ្សំថ្នាំផ្សំអីហ្នឹងទៅផ្សំថ្នាំមកដែលដាក់លាយទឹក លាយទឹកហូប លាយទឹកហូប បាទបាទ បាទលាយទឹកហូបហ្នឹងគាត់ហូបរាល់ថ្ងៃដើមស្រួលរួចហើយគាត់ធ្វើការ អូ បាទគាត់ធ្វើការឡើងប្រប្រុកហ្មងគាត់ទៅស្រែអូគាត់ទៅអីគាត់ទៅបុចស្មៅមួយថ្ងៃមួយថ្ងៃវាស់ងាយអញ្ចឹងណា អូ ដល់តែគាត់រួចពីស្រែអញ្ចឹងទៅគាត់បោចហើយអូអញ្ចឹងទៅគាត់មកធ្វើការនៅផ្ទះឡើងប្រប្រុកវាស់ងាយបាទ ឥឡូវធ្វើការពេញហឹង ធ្វើការពេញទំហឹងហ្មងគាត់ថាមានកម្លាំងមានកំហែងអញ្ចឹងទៅនឹកឃ្លានបាយអីចឹងទៅហើយកាពះគាត់ហ្នឹងហូបទៅក៏លែងហូបអីក៏បានដែរ អូ បាទ កាលពីមុនដែលមិនតាន់ហូបអត់បានទេ អូហូបតមចំណីតនរឹកតប៉ះចំណីគឺធ្វើទុកមក ដូចបន្លែឆៅអី បាទបន្លែឆៅរបស់បង្អែមអីរៀងជ្រុលអីហូបបង្អែមផ្អែមពេកក៏អត់បានដែរ ហើយដល់ពេលអញ្ចឹងឃើញលទ្ធផលបងអញ្ចឹងបងក៏ បាទខ្ញុំមកខ្ញុំ មានជំងឺខ្លួនឯងដែរ មានជំងឺខ្លួនឯងដែរដល់ថាអញ្ចឹងក៏ខ្ញុំ បាទ ថាអីអញ្ចឹងបងក៏ចេះដេញគាត់ថាឯងវល់តែឈឺរ៉ាំរ៉ៃជាពះពវៀនអីចឹងឯងទៅនងទៅ បាទ ដេញឯងទៅកន្លែងអញចឹងទៅ បាទ កន្លែងបៃតងអត់ខុសទេឯងទៅដឹងអាជាហ្មង អូ ចិត្តដេញចឹង បានឃើញអញ្ចឹងបានថ្ងៃនេះសម្រេចចិត្តមក ដល់ហើយអញ្ចឹងហើយខ្ញុំក៏ថ្ងៃហ្នឹងសម្រេចចិត្តថា